ចាសសូមស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីល្បែងជាចិញ្ចៀងកណ្ដាប់ដៃមហិមាចាសហើយនៅក្នុងវគ្គទី2ផងដែរគឺជាកម្មគឺជាវគ្គ1វគ្គចិញ្ចៀងប្រាជ្ញាខ្ញុំមកសូមបញ្ជាក់ទៅកាន់ទាំងពីរក្រុមចិញ្ចៀងប្រាជ្ញាហ្នឹងគឺដូចរីគីផែធ្លាប់បានលេងគឺបានដឹងហើយដូចជាអាដាមជាដើមគឺយើងត្រូវឡើងម្ដងទាំង3នាក់ចិញ្ចៀងរបស់យើងជិះមកគឺមានសំណួរមួយនិងខាងក្រុមសំណួរមានចម្លើយ2ចម្លើយ1ត្រូវចម្លើយ1ខុសជ្រើសចម្លើយ1ដែលខ្លះគេថាត្រូវហើយទាំង3នាក់ឈោចំចម្លើយតែ1ចាបាទបើសិនជាសំណាងល្អត្រូវផុតបានបន្ទុកពេញ20ពិន្ទុនៅក្នុងវគ្គនេះហើយបើសិនជាខុសធ្លាក់ពិន្ទុ0ហើយបានលេងទឹករបស់យើងទៀតផងសូមធានាថាវគ្គនេះខ្ញុំអត់ធ្លាក់អីវគ្គមិញហ្នឹងណាចាអើវគ្គក្រោយនេះប្រាជ្ញានេះព្រោះការពីវគ្គពីប្រហែលសប្តាហ៍មុនខ្ញុំក៏ធ្លាក់ដោយសារវគ្គហ្នឹងដែរជឿទេដូចមិញអញ្ចឹងថាអត់ធ្លាក់ហើយសង្ឃឹមបានថា10%ដល់បន្ទុកមិនផ្លោតមកបងនេះតែគឺទៅធំថាទៅ stop ក្រុមទៅនៅតែតែតាមតែខ្ញុំគិតរីគីធ្លាក់ទឹកវគ្គមុនហ្នឹងគឺធ្លាក់ទឹកគម្រាមទេបាទធ្លាក់ទឹកគម្រាមចាគឺនាងគម្រាមដូចគ្នាគឺថាខាងស្រីញើតដែរញ៉ាំញ៉ាំកញ្ញាទៅប្រថាគឺមិនញើតហ្មងសេតគឺមិនឲ្យចាញ់ប្រុសទេគឺព្រោះធ្វើអីបានស្រីធ្វើនឹងបានដូចគ្នាយកច្បាស់ហើយច្បាស់ជឿជាអត់ថាយក20បន្ទុកបាននៅក្នុងវគ្គនេះជឿជាហ្មងហ៊ានឡើងតលីមុនទេហ៊ានទៀតបានអញ្ចឹងត្រៀមឲ្យទាំង3នាក់ចាអូខេសូមទៅកាន់ទីតាំងបងហាញជុញជាងតើឧបករណ៍ពេញម៉ែកូនធំមានផ្លែប៉ុន្មាន16ឬក៏18ខ្ញុំអត់ទេណាស់ថាក្រឡកអូខ្ញុំអត់មានចេតនាចង់ផាចង់និយាយអីមិនល្អទេប៉ុន្តែនិយាយទៅលុបដងហ្មងខ្ញុំច្រឡំប៉ារ៉ូសំតោអធិស្ឋានឈប់អត់ទេអាងទឹកតាអ្នកណាគេអាក្រក់ជាងគេនៅក្នុងនឹងទីហ្នឹងអូលេបាទអាកូនដែលលើនេះជាជំនឿសារពីសាឡើងមិនទាំងអស់គ្នាសំណួរសួរថាតើឧបករណ៍ភ្លេងខ្មែរកងធំមានផ្លែប្រមាណចំឡើយ16ឬក៏18ចំឡើយដែលត្រឹមត្រូវគឺយើងបានឃើញហើយ16ស្រីស្អាតទាំង3ទំលុះតែម្ដងទៅអូយបងភីតាមពិតទៅបើជ្រើសរើសចំឡើយ18វិញទោះបីជាខុសក៏ដោយខ្ទេចអញ្ចឹងណែបងពោះមីតដឹងឲ្យធំធំបងអើយធំធំមែនយ៉ាគាត់ថាអ្វីដែលគាត់បានសម្រាប់ចិត្តហើយនឹងជឿជាអាគឺបានដូចម្ដងគាត់មែនត្រូវបាទសុំសួរសិនបាទមិញណាគេឈោះមុខស្មីអើណាចាខ្ញុំសម្រាប់ចិត្តថាទៅឈោចំចម្លើយមិញហ្នឹងគឺច្បាស់ខ្លួនឯងឬក៏ព្រាវបាទគេទៅធ្លាប់ហ៊ានហើយដល់ការធ្លាប់ពីទូចហ្នឹងធ្លាប់លេងរនាតណាចាធ្លាប់លេងក៏ចាធ្លាប់រៀនហ៎ធ្លាប់រៀនរនាតបាទរៀនហ្នឹងរៀនឆ្លៃព្រាវឬក៏មិញអត់ទេមែនតើអូមែនទេអូអត់ចេះបានអញ្ចឹងដោយដែលបានច្បាស់ហើយឆ្លើយត្រូវឆ្លងផុតបានល្អសូមជូនពិន្ទុពេញ20ពិន្ទុបាទលើវិញខាងខៀវត្រូវឡើងលេងណាបាទលើមុនឡើងលេងដូចថាលោកតារាងថាបាននិយាយថាមិញហ្នឹងប្រាប់ថាចេះជៀងជាអីដែរអញ្ចឹងមកសុំមកបត់មកបាទដើម្បីឲ្យបរិយាកាសកាន់តែរីករាយបាទតោះបាទបាទខ្ញុំរាប់ជូន1 2 3រីគេប្រពីរឿងអូនថាស្គុននៅមិនទាន់មានក្មេងបេតអូនអូននៅផែនក្ដីស្រីត្រមរួមទាំងមិនភ្លេចបង
គីថាអូននៅដូចមុននៅទន់ភ្លន់ដូចគ្រាកន្លងនៅតែរំលឹកពីវងលឹមដងដងទ្រូងបងស្ទើបែកចុងវិលទៅរកអូនណាអរសងសាចឹងបងអើតែយើងជាប់យូរនឹងហើយបកក្រោយមិនបានឡើយថ្លៃចុងវិលរកសងសាចឹងតែបរំពីសងសាថ្មីខ្លាចគេត្រូវឈឺរីងរៃស្គាល់គេទៅបងចេះស្មោះបាទសួស្ដីបាទអូយតែជាព្រមហ៎ដងក៏កថាបាត់អ្នកជំនាញមែនអ្នកជំនាញឬក៏អ្នកបដាលបាទជាខ្ញុំដបងឡាយគឺជំនាញមកព្រមពេញមកដល់ពេលមកដល់ហើយអ្នកបដាលវិញបាទចង់ហាត់បដាលក៏បដាលបានមួយដងដែរក៏ជំនាញឆ្លាស់ហ្មងណាអឺមិញនេះបើសិនជាលោកកែវវាសនាលឺអីគាត់អាចនឹងអន់ចិត្តបាទពីព្រោះថាលោកឈៀងព្រោះដែរព្រោះចាប្រហែលតែអញ្ចឹងទៅបាទលោកកែវវាសនាចិត្តអស់អាជីពហើយបាទអរគុណឥឡូវនេះបទចម្រៀងដែលជាដងវាយសែនថ្វាយជូនទៅកាន់ជំនាញឆាក៏បានសែនរួចរាល់ហើយដែរទាំង3នាក់ត្រៀមហើយនៅបានរួចរាល់បាទសូមទៅកាន់ទីតាំងបងហាញជុញជាងតើព្រះអាទិត្យរះនៅទិសខាងណាទិសបច្ចឹមឬក៏ទិសបុព្វាចេះណាលោកអូយចេះខ្លាំងណាស់លោកអើយលោករះនៅទិសខាងណាចំឡើយទិសបច្ចឹមឬក៏ទិសបូនៅក្នុងក្រុមនេះមិនដឹងជាមួយណាជាមេក្រុមឲ្យប្រកាសទេវិញ្ញាសានេះគឺតម្រូវឲ្យសមាជិកយើងជាអាដាមរីកគីនិងដារ៉ាចូលប្រឡោះនឹងទៅអាបានសម្រេចរបស់គេមែនតានេះអញ្ចឹងសូមជម្រាបថាព្រះអាទិត្យរះនៅទិសបូអូចោះមានតែចុះអីទៀតឆ្លងផុតអញ្ចឹងហើយលបងរីកគីបង្ហាញក្បាច់រាំមួយទីងណយទីងណយហុងសុយគេឡើងតាមគ្នាស្រើស្រួលចានៅក្នុងវគ្គនេះស្រួលស្រួលយើងស្រួលកាត់ក្តីដល់សារគាត់ស្មើគ្នាឥឡូវលោកអេនឌីសូមចេញឲ្យបន្ទុកបាទចាມັນខុសគ្នាទេឆ្លើយត្រូវហើយឆ្លងផុតមានអីទៀតមានតែ20បន្ទុកចាំមិញលោកអ្នកបានជ្រាបហើយជាមួយនឹងបេក្ខជនក្រុមពណ៌ខៀវយ៉ាងក៏ទទួលបាននៅចំណាត់ចៃលីភីឈ្នះហើយនឹងក៏ទទួលបានបន្ទុកចំនួន20បន្ទុកផងដែរចាឥឡូវនេះពីកម្មវិធីសូមពេលអនុញ្ញាតសម្រាប់មួយភ្លែតសិន